ផ្លោសា JK បាទនៅព្រៃទាទស្សនជនបើកលុយតាំងពីថ្ងៃទី10រហូតដល់ថ្ងៃទី17ហើយអត់តបានបើកលុយឲ្យទេហើយឥឡូវកំពុងកម្មកតាកម្មការនីកំពុងតែមកឈោពេញនៅមករោងចក្របាទទស្សនជនទីមត្រីតែងតែខ្ញុំកាលឡាយរបស់អង្គភាពញូអនឡាញបានញូអនឡាញ24ម៉ោងទស្សនជនបាទនេះនៅតាំងពីនេះបាទបាទហើយតាំងពីនេះក្នុងរោងផ្ទះនេះបាទជាមែនតើវាជាប្រវត្តិកម្មកររោងចក្របាទកំពុងតែនៅមុខរោងចក្រដើម្បីទទួលការបើកលុយហើយកំពុងចរចាហើយម្ចាស់រោងចក្រក៏តាមបើកលុយឲ្យគាត់ដែរហើយមកខ្លះក៏គាត់ថាគាត់មកថ្ងៃបងម៉ូតូខ្លះផ្ទះជួលគេយកថ្ងៃទី10ឥឡូវថ្ងៃទី17ហើយហើយបងប្អូនខ្លះពិបាកមែនទែននៃការជួលផ្ទះអញ្ចឹងចាស់ផ្ទះជួលគេគិតថាថ្ងៃទី10នឹងការទទួលយកហើយឥឡូវរហូតដល់ថ្ងៃទី17បាទឥឡូវដល់ទី17ហើយឥឡូវបាទជួលជាសេរបស់គេទស្សនជនទីមេត្រីតែងតែខ្ញុំកាលឡាយរបស់អង្គភាពញូអនឡាញនឹងញូអនឡាញ24ម៉ោងបាទសូមផ្ដល់ព័ត៌មានមួយមកបាទថ្ងៃហើយតែជាគាត់មិនបានអោយតែតាគាត់ថាខាងរោងចក្របាត់លុយអត់តបាត់លុយអត់តចាចឹងបងលុយអត់តហើយខាងបងបងទាំងអស់គ្នាទាំងកម្មករទាំងកម្មការរោងចក្រនោះបានស្នើទៅខាងក្រសួងអត់បានស្នើទៅថ្ងៃមិញក៏រួមវត្តចុះមកទៀតខាងក្រសួងចុះមកដែរចាគាត់ចុះមកហើយគាត់ធ្វើកិច្ចសន្យាថានឹងសន្យាបើលុយនៅថ្ងៃនេះម៉ោង6ព្រលានម៉ោង6អញ្ចឹងហ៎ចាហើយបន្ទាប់ពីកិច្ចសន្យាហើយខាងក្រសួងចេញទៅបាត់តែជាខាងតែកែរោងចក្រມັນបើកលុយឲ្យដដែលចាអូឥឡូវបងខាងសំណងពោតើមិនខ្លះទៀតដើម្បីសំណងពោសំណងពោថាឲ្យខាងអង្គអេដមអេដមឬក៏ខាងក្រសួងណាហ្នឹងដើម្បីចុះមកជួយអន្តរាគមន៍ដើម្បីនេះផងគាត់ខ្ញុំឲ្យជួយដំណោះស្រាយខ្ញុំផងព្រោះអីខ្ញុំនៅចាំនេះទៅថាថ្ងៃស្អែកខ្ញុំត្រូវបងលុយចាស់ខ្លួនគេគេមិនព្រមខ្ញុំធានាគេតែមកលើថ្ងៃគេក៏គេមិនព្រមចាចាចឹងខ្ញុំឲ្យខាងកងកងខាងលើណាជួយអន្តរាគមន៍ចឹងផងបើសិនចឹងអីវ៉ាន់នឹងដឹកចេញទឹកចេញជាលក្ខណៈមិនអាចដំណើរការឬក៏មិនអាប់ខាងនេះបងអាប់ខាងនេះបងអាប់ខាងនេះបាទកម្មកតដល់ម៉ោង6កម្មកតចាំបានឲ្យការខាងតកែបើលើម៉ាស៊ីនហ្នឹងដឹកចេញដើម្បីលក់យកលុយមកកម្មកតចឹងហ៎ចាអត់ទៅទេបានដឹកចេញហើយអត់ទៅចាំដល់អីវ៉ាន់ដឹកចេញទៅហើយតែលុយដំណោះស្រាយនៃការកាត់អត់ទាន់មានអត់ទាន់មានទេអត់ទាន់ទេចាអត់ទាន់បានចេញលទ្ធផលដល់លុយឲ្យទេហើយខាងក្នុងហ្នឹងដែរគាត់មានមកចេញមកមានពលមានអីផ្សេងប្រាប់រមបងៗហ៎គាត់ប្រាប់ថាលុយគេប្រវត្តិអត់ទាន់ណាមិនគិតដល់អត់
ចាំតែគាត់នឹងបើកចរចាំពាទៅដល់តែទៀតហើយចាទៀតតែខែជិតមកប្រហែលតែត្រូវបើកឲ្យគាត់អត់គាត់អត់ទៀងថាម៉ោងប្រហែលគាត់បានសន្យាគាត់និយាយថាខែគាត់នឹងបើកឲ្យចឹងហីចាថ្ងៃនេះគាត់មិនបើកឲ្យដាច់ខាតទេបើកដាច់ខាតចាតែខាងណៃគាត់មានខ្លះតែគាត់ថាបើកអត់គ្រប់គាត់អត់ចង់ញ៉ែរញ៉ៃគាត់ចាំបើកឯងចាំណៃកាលលើកមានខ្លះហើយចាតែគាត់មិនប្រកបបើកឲ្យទេគាត់ថាចាំបើកស្រុកឲ្យមូលគ្នាមកចាបាទបងយ៉ាងណាហើយនឹងឯងដល់មកបងបងយ៉ាចឹងពីមុនមករោងចក្រខាងលើនេះធ្លាប់ចឹងដែរឬក៏ចឹងណាអឺពីមុនមកធ្លាប់ជួនកាលម៉ោង5ម៉ោង6អីដល់បើកដល់ឈៀងដល់លក្ខណៈលាទេម៉ោង8ចឹង8ចឹងឯណាបាទម៉ោង9ដល់10ក៏មានដែរដល់ហូតដល់ធ្លាប់មានពីមុនមកធ្លាប់ដល់ម៉ោង10ដែរបាទអូចឹងបានន័យថាតែដែរលើថ្ងៃទេតែលើថ្ងៃនេះតែម្ដងហ្នឹងឯងតែមានបាទចាប់ថ្ងៃបាទបាយគាត់ក៏ហត់មករហូតថាបើមើលកម្មកកម្មហើយស្អែកហ្នឹងបានក៏បានចំតែ 70% ឯងដែរចឹងអត់បានទៅហ្នឹងហើយចាតែស្អែកហ្នឹងក៏ទាន់ប្រកបថាបើទេព្រោះខណ្ឌស្ដាំងខណ្ឌនេះមិនទាន់និយាយថាបើទេតែយើងមិនទាន់ធានាថាបើទេណាបាទបាទព្រោះក្រសួងសន្យាថាបើក្នុងថ្ងៃហ្នឹងប្រជុំកម្មកក70%នេះថាបើក្នុងថ្ងៃហ្នឹងជួបកម្មកកទាំងអស់ហ្នឹងគឺប្រហែល100នាក់ទៅណាដែរបងចិត្តຕ້ອງ200ນາຕ້ອງ200ນາບາດຕັ້ງໃສ່ຕະຫຼອດບາດບາດ200ນາຕົມອັນນັ້ນສັດແຕ່ນະແຕ່ອາເດນະນີ້ແຫຼະຈ້າຈັ່ງອັດປົກໂຈຢູ່ຫນຶ່ງນັ້ນແຕ່ໄດ້ທີ່ថ្ងៃນະອາເດອາເດចង់បើកលុយបើកលុយមួយសានឹងគឺរងចាំបិទដំងគឺរកយ៉ាងម៉េចបានដឹកមិនទិនចេញលុយអត់ដឹងទេតែគាត់ថាដឹកមិនសិននឹងយកទៅលក់ដើម្បីបើកលុយកម្មកតែតាមកិច្ចសន្យាចេញទៅលក់ដើម្បីបើកលុយកម្មកប្រហែលថ្ងៃអត់ឃើញបើកលុយកម្មកទេឥឡូវត្រៀមអីត្រាក់ទ័រអីខាងដឹកមិនសិនបាក់ដឹកអីចេញយកទៅលក់ទៀតហើយឥឡូវត្រាក់ទ័រនៅក្នុងនឹងមានតែឈ្មោះដល់គេត្រង់ក៏ទូចុះមកហើយហេតុអីបានមកធ្វើតាមការកិច្ចសន្យាបងទូអត់ខ្ញុំអត់ដឹងដែរព្រោះគួងគេថាបើកិច្ចសន្យាឲ្យអស់ប្រជុំមួយកម្មកររោងចក្រហ្នឹងថាម៉ោង6តកែគេនឹងបើកមួយឲ្យហើយក៏គួងចេញទៅគួងទៅនៅទីចេញទៅក៏គួងគេថាចាំតិចទៅគេគង់រៀបចំលុយបើកឲ្យហើយហើយឥឡូវបានតម្រិះដំណងទៅខាងគួងវិញទៀតអត់តែតែអត់បានតាមយ៉ាងណាគេនៅខាងកម្មកោអត់មានអ្នកខាងតំណាងអញ្ចឹងណាមានអ្នកតំណាងទៅតែទៅខាងកទុំថាសន្យាអមោងប៉ុណ្ណេះថាលើបើកអត់ទៅបើកអញ្ចឹងណាអត់កម្មកោក៏មានអត់ទេទៅបាទគោរពអញ្ញាតជាសួរសម្ដេចត្រង់ឲ្យដំលោកលោកស្រីនាងកញ្ញាតែងតាំងនិយមការឡាយរបស់អង្គភាពញូអនឡាញញូអនឡាញ20វងខ្ញុំបាទអានសុភាកំពុងតែមានវត្តមាននៅបណ្ដោយផ្លូវផ្សារប្រេងទាបាទអានេះសកាត់ភូមិចាក់ជ្រូកបាទភូមិចាក់ជ្រូកមានរោងបាទកម្មកកម្មការនេះគាត់អត់បានបើកលុយឲ្យទេតាំងពីថ្ងៃទី10រហូតថ្ងៃទី17ហើយទស្សនជនបាទហើយសូមថ្នាក់ដឹកនាំជួយសម្រួលផងបាទគាត់អត់មានលុយនឹងការបង់ទេជួលបាទឲ្យខាងតកែមានដំណោះស្រាយដើម្បីដោះស្រាយជាមួយគាត់អត់មានលុយបង់ការទេជួលបាទទេជួលផងហើយខាងពួកខ្លះកាធនីគាផងបាទបាទបាទការដាក់ក្រុមត្រង់ហើយបាទត្រូវចាក់ទៅជន់បាទឯងតែត្រូវឲ្យតាមបាទឲ្យពួកគាត់មានការតវ៉ាខ្លាំងបាទហើយតនោះដាក់ខាងបាទគាត់ជាមកឲ្យខាងបាទនេះបា
ើគ្រប់អញ្ញាជិរិសួរបាទសម្ដេចត្រង់ឲ្យនាំលោកលោកស្រីនិងកញ្ញាតែងតែញោមកាលៃរបស់អង្គភាពញូអនឡាញនិងញូអនឡាញ21ម៉ោងបាទបាទករណីរោងចក្រអត់បានបើកលុយឲ្យកម្មករកម្មការនីបាទស្ទត់សម្រេចនឹងការស្រាយយំដោយសារអីផ្ទះជួលគឺគេត្រូវការបង់ថ្ងៃ10បាទហើយធនាគារគឺអំណាចលើថ្ងៃបានដែរអញ្ចឹងឲ្យសូមមេត្តាដែលមានសមត្ថកិច្ចនៅថ្នាក់ដឹកនាំសូមមេត្តាជួយដើម្បីឲ្យគាត់បានឲ្យស្រួលជាមួយរោងចក្រដើម្បីបានបើកលុយបាទអញ្ចឹងឲ្យខ្ញុំបានស្ដោព័ត៌មានសូមបងប្អូនជួយលេខជួយសេរបស់គ្នាដើម្បីយើងដឹងព័ត៌មានបាទនៅបណ្ដោយផ្លូវចាក់ជ្រូកបាទចិត្តសាព្រៃទាបាទសង្កាត់ចំចៅទី3ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញទស្សនិកជនបាទបាទជួយលើកសរសើរអស់គ្នាទស្សនិកជនទីមេត្រីតែងតែញោមតាឡាយរបស់អង្គភាពញូអនឡាញនៅញូអនឡាញ24ម៉ោងទស្សនិកជនបាទក្នុងរោងចក្របានដឹកសម្ភារៈនិងម៉ាស៊ីនយកទៅលក់ហើយថាយកមកលុយទៅបើកឲ្យកម្មកប៉ុន្តែយកទៅលក់ហើយក៏បានលុយបើកកម្មកដែរបាបាទក្របអញ្ញាតបាទសេរីសួរសម្ដេចព្រះឯកឧត្តមលោកស្រីនៅនឹងកញ្ញាតែងតែញោមកាលាយរបស់អង្គភាពយូអនឡាញនៅយូអនឡាញ24ម៉ោងបាទនៅភូមិចាក់ជ្រូកបាទសង្កាត់ចំចៅទី3ខណ្ឌពោធិ៍សែនជ័យករណីរោងចក្របានបើកប្រាក់ខែឲ្យកម្មករកម្មការនីបាទយើងដឹងហើយថាកម្មករកម្មការនីគាត់ធ្វើការហើយយើងជួលផ្ទះដែលជួលផ្ទះគឺថ្ងៃទី10គឺត្រូវគេទារលុយហើយហើយធនាគារក៏ដោយក៏អត់លើកថ្លៃបានដែរអញ្ចឹងហើយរហូតដល់ថ្ងៃទី7ថ្ងៃហើយក៏រោងចក្រក៏បានបើកលុយឲ្យទេបាទទៅជិនបាទនេះសតរងកម្មកកម្មការនេះគាត់ឈរចាំបាទជនបាទអរគុណទូជនដែលយកកម្មដានការឡាយរបស់អង្គភាពញូអនឡាញនៅញូអនឡាញ24ម៉ោងគណៈពេលនេះខ្ញុំបាទអានស្ពីតបាទសូមអង្គការគោរពសូមអរគុណ